រហូតមកដល់ពេលបច្ចុប្បន្ននេះកម្ពុជាមានអង្គភាពសារព័ត៌មានជាច្រើនដែលទើបតែនឹងបង្កើតឡើងនិងមួយចំនួនទៀតបានកំពុងតែដំណើរការក្នុងការយកព័ត៌មានដើម្បីជម្រាបជូនសាធារណជនឲ្យបានជ្រាបប៉ុន្តែសំណួរសួរថាតើនៅពេលដែលមានការកើនឡើងនៅអង្គភាពសារព័ត៌មានយ៉ាងច្រើនដូច្នេះតើវាអាចបង្ហាញឲ្យឃើញពីសេរីភាពសារព័ត៌មាននិងការអភិវឌ្ឍនៅក្រមសីលធម៌វិជ្ជាជីវៈរបស់អ្នកកសែតដែរឬយ៉ាងណានោះដូច្នេះសូមប្រិយមិត្តទស្សនិកជនតាមដានទស្សនានៅមតិយោបល់របស់សាធារណជនដូចតទៅមកចំនួនធំគាត់គោរពតាមលក្ខណៈអ្នកសារព័ត៌មានតែមកចំនួនតូចទៀតតឡាកាមិនតន់ចិនសារក្រមអញ្ចឹងមិនអាចចាប់ទុកគាត់ថាជាចៅបានទេចំពោះសារព័ត៌មានកសែតខ្ញុំគាត់ថាគាត់អត់ធ្វើគោរពគេតាមទស្សនាប្តីមកចំនួនដូចជាចុះតាមតារាអីលើកកិត្តិយសតារាខ្លាំងពេកដូចញីពលឹះយើងយកព័ត៌មានខ្លះហ្នឹងគឺទទួលអំណោយពីគេហ្មងបាទគេជូនអំណោយ100ដុល្លារ200ដុល្លារលាយពលឹះពាក្យខ្លះរបាយការណ៍ពីប្រជាជនយើងឬក៏ជាប្រជាពលរដ្ឋរបស់យើងនៅស្រុកខ្មែរហើយមួយទៀតដែរតាក់ទងនឹងរូបភាពដែលខ្ញុំមើលកសែតមួយចំនួនមកដូចជាឃើញមានរូបភាពអាភាសពីសិល្បករ It's about crime, killing and things like this tend to get more play than serious stories about larger aspects of society and politics and when those things are covered society and politics it's in a very imbalanced way you know I don't think it's about the qualifications it's about the way that they report the story បានកសែតធ្វើជាអាជីពតែម្ដងនឹងគេគោរពបានច្រើនហើយចំពោះដែលកសែតមួយចំនួនទៀតបំភ័យបុគ្គលសាធារណៈឬក៏បុគ្គលឯកជនណាមួយយើងទៅឲ្យគេភ័យដើម្បីឲ្យគេខ្លាចព័ត៌មានទោះបីជាមានកសែតរ៉ាឌីយ៉ូទូរទស្សន៍ទស្សនាវដ្តីខ្លះគេបានប្រព្រឹត្តទៅតាមក្រមសីលធម៌បានមួយចំនួនហើយក្តីក៏ខ្ញុំនៅតែមើលឃើញថាវាមានភាពខ្វះចន្លោះដដែលថាក្រមសីលធម៌មានហើយក៏ប៉ុន្តែមិនមានអ្នកអនុវត្តឬក៏អ្នកអនុវត្តតិចតួចអញ្ចឹងខ្ញុំឃើញថាមានកន្លែងខ្លះហ្នឹងគឺពិបាកមែនតើហើយអ្នកកសែតមួយចំនួនទៀតខ្ញុំនិយាយអស់ទៅពេលខ្លះខ្ញុំចេញទៅយកព័ត៌មានគេឃើញអ្នកកសែតហ្នឹងហាក់ដូចជាថាជាឆ្លងជញ្ជក់ឈាមគេគេថាទៅតលតែឲ្យលុយទៅលើអ្នកកសែតហ្នឹងអ្នកកសែតត្រូវបានគេរិះគន់សម្បើមណាស់ពីរឿងក្រមសីលធម៌វិជ្ជាជីវៈនិយាយត្រង់ទៅពាក់ព័ន្ធនឹងការយកព័ត៌មានយកលុយគេទៅសេមិនមានវិជ្ជាជីវៈនោះដោយសារមូលហេតុអីដោយសារតែអត់បានtrain អត់បានចូលសិក្សារៀនសូត្រនៅសាលាប៉ុន្តែប្រហែលឆ្នាំចុងក្រោយនេះយើងឃើញកោះសន្តិភាពរស្មីកម្ពុជាភ្នំពេញបូកកម្ពុជាលីកម្ពុជាថ្មីទាំងអស់ចាប់ផ្ដើមសម្លឹងមើលថាស្អីទៅជាវិជាជីវៈសាព័ន្ធមានអញ្ចឹងបងឃើញថាមានការផ្លាស់ប្ដូរច្រើនណាស់មកដល់ឥឡូវហ្នឹងហើយសាព័ន្ធមានជាងឥឡូវហ្នឹងឃើញថាគាត់សរសេរអត្ថបទមានតុល្យភាពច្រើនគាត់សរសេរអត្ថបទផ្អែកទៅលើការពិតហើយអត្ថបទជាច្រើនហ្នឹងគឺថាគាត់បានជាវាងមិនបញ្ចូលទស្សនៈមិនបញ្ចូលអារម្មណ៍នៅក្នុងអត្ថបទរបស់គាត់ទេហើយទន្ទឹមនឹងហ្នឹងយើងឃើញថាការប្រើប្រាស់ភាសាអសរោះដែលយើងធ្លាប់ឮធ្លាប់ឃើញប្រើប្រាស់កាលពីទស្សវត្សទី90ហើយហ្នឹងគឺថាឥឡូវហ្នឹងក៏ឡើងសើមមានដែរអញ្ចឹងយើងឃើញការគោរពក្រមសីលធម៌វិជ្ជាជីវៈហ្នឹងគឺមានការល្អប្រសើរជាមុនច្រើនហើយអ្វីដែលអ្នករិះគន់ខ្លះគាត់នៅតែបន្តនិយាយពីក្រមសីលធម៌របស់អ្នកកសែតនោះគឺជួនកាលគាត់យកបាតុភូតចាស់និងតួលេខចាស់យកមកធ្វើការវិភាគវិនិច្ឆ័យដូច្នេះឃើញវាឃើញខុសប៉ុន្តែបើយើងពិនិត្យទៅលើការវិវត្តជាក់ស្ដែងសប្ដាហ៍នេះគឺបានល្អច្រើនហើយខ្ញុំដូចជាមិនឃើញថាយើងមានអ្វីដែលវាអាក្រក់ហួសហេតុនៅក្នុងការគ្រប់ក្រមសីលធម៌នៅក្នុងប្រទេសកម្ពុជាទេបើប្រៀបទៅនឹងប្រទេសផ្សេងទៀតសឹងថាយើងមានចំណុចល្អច្រើនមែនទែនផង And then on the radio you also have pro government stations but you also have a high standard of journalism you know independent things like ព័ត៌មានយើងឃើញមានប្រព័ន្ធផ្សព្វផ្សាយតាមវិទ្យុទូរទស្សន៍ជាពិសេសហើយទូទាំងមកមានកម្មវិធីព័ត៌មានច្រើនហើយបានផ្សព្វផ្សាយបញ្ហាសង្គមច្រើនអានេះបើយើងប្រៀបធៀបពីមុនតែមិនមែនមានន័យថាវាគ្រប់គ្រាន់នៅឡើយទេមិនទាន់គ្រប់គ្រាន់ប៉ុន្តែវាគាត់ប្រសើរជាងពីមុននេះនិយាយពីសេរីភាពបើនិយាយពីបញ្ហាក្រមសីលធម៌យើងនៅថាមានការល្អប្រសើរខ្លះតែក៏នៅមានបញ្ហាច្រើនដែរដែលនៅចោលនៅឡើយការផ្សាយនៅព័ត៌មានពិតទៀងត្រង់នោះព្រោះពេលខ្លះយើងនៅតែពិបាករកព័ត៌មានពិតបើយើងអានកាសែត
mua những ai khởi tập bỏ miền gì mà vàng cả sạn mua tiền ăn gì bỏ miền xe từ bên này vì cho nên về khá mình là chụp ở bàn hàng mình đang thay ta cáp bất được lại nào lại đây đôi chỉ cả đã rub hay là cáp sai vì tại sinh nhà bỏ mình nuôi nơi cháu chơi bàn hàng lại đây và thà quạt cua tại mình bạch bằng hàng vì rụp hiệp để quạt bàn thọ từ bị trang chụp bàn trắng dương ai còn tại sân xe chỉ bỏ miền rồi gọi nhiều đo nhẹ xa bỏ miền ngõ muốn ứng cho vì kế từ sông kết ពីកែឈ្មោះកិត្តិយសគេផងចោះសុំចោះអ្វីដែលប៉ិតអ្វីដែលប៉ះពាល់ដល់សិលធម៌យើងគួរតែកាត់បន្ថយគឺយើងបដោតទៅលើសច្ចភាពឬក៏ភាពស្មោះត្រង់ក្នុងការរៀបការព័ត៌មានតើ publisher ជា owner របស់ខ្សែនោះគាត់ស្រឡាញ់ក្រមសិលធម៌វិជ្ជាជីវៈសារព័ត៌មានដែរឬទេបើសិនគាត់ជាប្រភេទមនុស្សមិនស្រឡាញ់ក្រមសិលធម៌វិជ្ជាជីវៈសារព័ត៌មានអញ្ចឹងបុគ្គលិករបស់គាត់ក៏អត់មានក្រមសិលធម៌សារព័ត៌មានដែរហើយដែលខាតទៅចូលសាលាបាទនៅចំពោះមុខបញ្ហានេះយើងបានរួមគ្នាក្រុមអ្នកសារព័ត៌មានហើយនិងអ្នកដែលមានមុខអាជីពតាក់ទងនៅវិស័យប្រព័ន្ធផ្សព្វផ្សាយហ្នឹងមួយចំនួនបាននាំគ្នាចងក្រុមបង្កើតជាក្រុមមួយដែលយើងហៅឈ្មោះថាក្រុមប្រឹក្សាក្រុមសិលធម៌អ្នកសារព័ត៌មានកម្ពុជាហើយគោលបំណងសំខាន់ពេលនោះនេះគឺសំដៅជួយបន្ថែមខ្ញុំប្រាប់ពាក្យជួយបន្ថែមមានន័យថាមិនមែនអ្នកសាព័ត៌មានមិនមែនសហគមន៍សាព័ត៌មានមិនទាន់បានធ្វើអីទេគាត់បានធ្វើដូចដែលយើងបាននិយាយខាងដើមហើយគាត់បានធ្វើគាត់មានការរីចម្រើនខ្លះហើយប៉ុន្តែយើងគិតថាជួយនេះបន្ថែមទៀតដើម្បីធ្វើយ៉ាងម៉េចឲ្យការសម្រេចនេះបានជោគជ័យបានកាន់តែច្រើនហើយបានកាន់តែឆាប់គឺក្នុងគោលបំណងនេះឯងតើលោកអ្នកយល់យ៉ាងណាដែរចំពោះមតិយោបល់ដែលបានលើកឡើងនៅក្នុងវីដេអូអំបញ្ញនេះក្នុងករណីដែលអស់លោកលោកស្រីមានចំណាប់អារម្មណ៍ហើយចង់ផ្ញើមកកាន់កម្មវិធីយើងលោកអ្នកអាចចូលទៅកាន់គេហទំព័រសារព័ត៌មានរបស់យើងដែលមានអាសយដ្ឋាន www.dmpost.com